រឿងរ៉ាវកោះត្រល់ដែលមានទីតាំងនៅជិតបង្កាយនឹងខេត្តកំពតរបស់ខ្មែរបែរជាធ្លាក់ទៅក្នុងដៃរបស់ប្រទេសវៀតណាមកាន់កាប់និងគ្រប់គ្រងរហូតមកដល់ពេលសព្វថ្ងៃបានក្លាយទៅជាប្រធានបទក្តៅនៅក្នុងការជជែកវែកញែកយ៉ាងចម្រុងចម្រាសរវាងថ្នាក់ដឹកនាំប្រទេសជំនាន់មុនគឺអង្គសម្ដេចអូវណារ៉ូដាំសេះនុនិងថ្នាក់ដឹកនាំប្រទេសសម័យបច្ចុប្បន្នគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុអតីតព្រះមហាវីរក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់ធ្លាប់បានចេញរាជសារចុះថ្ងៃទី16ខែតុលាឆ្នាំ2005ពីទីក្រុងប៉េកាំងប្រទេសចិនថានរោត្តមសីហនុមិនដែលទទួលស្គាល់ថាស្របច្បាប់និងសមហេតុផលអំពីកម្ពុជាក្រោមកោះត្រល់បានទៅបារាំងវៀតណាមនោះទេលោកជួនឡាយអតីតនាយករដ្ឋមន្ត្រីចិននិងលោកចិនយីអតីតសេនាប្រមុខចិនដែលជាវីរបុរសចំណាស់ជាមួយនឹងលោកប្រធានម៉ៅសេទុងធ្លាប់បានមានប្រសាសន៍ទូលថ្វាយអង្គសម្ដេចអូវនាអំឡុងឆ្នាំ1955ថាច្បាស់ណាស់កោះត្រល់ជារបស់ខ្មែរបិទជាប់នឹងទឹកដីខ្មែរមិនជាប់នឹងទឹកដីវៀតណាមឡើយរីឯសម្ដេចអគ្គមហាសេនាបតីតេជោនាឧត្តមសេនីយ៍ផុតលេខផ្កាយមាស5បណ្ឌិតសភិជាហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាដ៏មានអំណាចមហិមាបច្ចុប្បន្ននេះវិញតែងអះអាងថាកោះត្រល់បានបាត់បង់ពីខ្មែរខ្លាយទៅជារបស់វៀតណាមតាំងពីយូរយារចំនួនអ្នកដឹកនាំប្រទេសមុនៗមកម្ល៉េះតើអ្វីទៅជាការពិតតើកោះត្រល់ជារបស់ខ្មែរបានបាត់បង់នៅពេលណាសម្ដេចតេជោសែនកាលនោះនៅជាសមមិត្តដល់ហើយបានឡើងកាន់កាប់មុខតំណែងជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជានាឆ្នាំ1985ការបោះពុំសិភៅសិក្សាសម្រាប់សិស្សានុសិស្សថ្នាក់ទី7មុខវិជ្ជាភូមិវិទ្យានាសម័យនោះបានចែងអំពីសន្តានដីនិងភោគទ្រព្យរ៉ែដែលក្នុងនោះក៏បានបញ្ជាក់អំពីក្រុមកោះរបស់ខ្មែរដែរមានដូចជាក្រុមទី1នៅពីមុខកំពង់ផែកំពង់សោមមានកោះពស់ក្រុមទី2នៅមុខរៀមមានកោះតាគៀវកោះរុស្សីកោះក្រែតកោះចន្លោះនិងកោះស្រមោចរីឯក្រុមទី3បន្តទៅកោះត្រល់មានកោះថ្មីនិងកោះសេះនៅក្នុងលំហជួងសមុទ្រកម្ពុជាមានកោះតាងកោះអាគ្នេយ៍កោះព្រីងកោះវៀនិងកោះវៃនៅថ្ងៃទី27ខែធ្នូឆ្នាំ1985សាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានសមមិត្តហ៊ុនសែនជានាយករដ្ឋមន្ត្រីបានចុះសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋជាមួយនឹងសាធារណរដ្ឋសង្គមនិយមវៀតណាមចាប់តាំងពីពេលនោះមកធ្វើត្បិតតែសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985រវាងកម្ពុជានិងវៀតណាមសំដៅកំណត់តែអំពីព្រំដែនគោកមិនទាន់កំណត់អំពីព្រំដែនទឹកនៅឡើយក៏ពិតមែនប៉ុន្តែក្នុងសិភៅសិក្សាផ្នែកមុខវិជ្ជាភូមិសាស្ត្រក្រោយៗលែងមាននិយាយអំពីឈ្មោះកោះត្រល់របស់ខ្មែរសម្រាប់ឲ្យកូនខ្មែររៀនសូត្របន្តទៀតហើយហើយកោះត្រល់ក៏ត្រូវបានធ្លាក់ទៅជាកម្មសិទ្ធិរបស់ប្រទេសវៀតណាមដោយប្តូរឈ្មោះទៅជាកោះភូកុករហូតមកដល់សប្តាហ៍នេះនៅថ្ងៃទី10ខែតុលាឆ្នាំ2005សម្ដេចហ៊ុនសែននៅក្នុងនាមជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចុះសន្ធិសញ្ញាបំពេញបន្ថែមជាមួយនឹងសាធារណរដ្ឋសង្គមនិយមវៀតណាមគឺលោកផានវ៉ាន់ខាយជានាយករដ្ឋមន្ត្រីនៅប្រទេសវៀតណាមតែម្ដងដោយប្រថាប់ត្រាទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ក្នុងការកំណត់ព្រំដែនគោករវាងកម្ពុជានិងវៀតណាមឲ្យកាន់តែរឹងមាំទីបំផុតសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋកម្ពុជាវៀតណាមពីឆ្នាំ1985នោះប
បានក្លាយទៅជាច្បាប់ដែលប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខណូសររកម៉ូ1105039ចុះថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2005សន្ធិសញ្ញាបំពេញបន្ថែមនេះត្រូវបានរដ្ឋាភិបាលកម្ពុជាធានាអះអាងថាមិនឲ្យមានការបាត់បង់បូរណភាពទឹកដីទំហំ 181,035 គីឡូម៉ែត្រការ៉េរបស់កម្ពុជានោះទេមុននឹងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋកម្ពុជាវៀតណាមឆ្នាំ1985ចេញជារូបរាងនិងត្រូវបានប្រថាប់ត្រាប្រកបដោយជោគជ័យនោះគឺមានភាពប្រទែងប្រទង់គ្នាខ្លាំងណាស់នៅក្នុងស្ថាប័នជាតិផងនិងប្រតិកម្មពីអង្គការសង្គមស៊ីវិលផងជាក់ស្ដែងបុរសចំនួន4រូបមានលោករងឈុនប្រធានសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាលោកជាមនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកម៉ែនណាតសហគមន៍មន្ត្រីរាជការឯករាជ្យកម្ពុជានិងលោកអៀចាណាអគ្គលេខាធិការរងចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យក្នុងនាមជាក្រុមប្រឹក្សាក្លំមើកម្ពុជាត្រូវបានរៀបរាប់ថាពិបាលប្តឹងទៅតុលាការហើយតុលាការក៏បានចេញដីកាចាប់ខ្លួនបន្ទាប់ពីអ្នកទាំង4រូបនោះបានចេញសេចក្តីថ្លែងការណ៍ចុះថ្ងៃទី11ខែតុលាឆ្នាំ2005លើកឡើងអំពីបញ្ហាគ្រោះថ្នាក់នៃបរណភាពទឹកដីខ្មែរកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2013កន្លងទៅនេះលោករងឈុនតំណាងឲ្យក្រុមប្រឹក្សាក្លំមើកម្ពុជានិងជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានធ្វើលិខិតផ្លូវការមួយច្បាប់គោរពជូនសម្ដេចតេជោហ៊ុនសែនឲ្យធ្វើការពិចារណាចំពោះបញ្ហាទឹកដីនិងកោះជាពិសេសគឺសម្ដៅទៅលើកោះត្រល់ដែលបានបាត់បង់ទៅប្រទេសជិតខាងមជ្ឈដ្ឋានអ្នកច្បាប់បានលើកឡើងថាការបោះពុំសិភើសិក្សាសម្រាប់ឲ្យសិស្សានុសិស្សរៀនសូត្រជាការយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្លាំងណាស់ហើយសិភើសិក្សាមុខវិជ្ជាភូមិវិទ្យាថ្នាក់ទី7បោះពុំនៅឆ្នាំ1985នៅមានឈ្មោះកោះត្រល់ជារបស់ខ្មែរបែរជាលុបបំបត្តិឈ្មោះកោះត្រល់នេះទៅវិញរហូតមកទល់បច្ចុប្បន្នគឺមានន័យថាឈ្មោះកោះត្រល់ទើបត្រូវបានលុបបំបត្តិចោលពីកម្មសិទ្ធិរបស់ខ្មែរចាប់តាំងពីថ្ងៃទី27ខែធ្នូឆ្នាំ1985តរៀងមកតាមស្មារតីនៃសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985រវាងកម្ពុជាវៀតណាមក្នុងសម័យសម្បមិត្តហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រមអ្នកច្បាប់បានលើកឡើងទៀតថាមាត្រាទី2និងមាត្រាទី55នៃរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជានៃព្រះរាជាណាចក្រកម្ពុជាបានចែងរួចហើយថាបូរណភាពទឹកដីរបស់ព្រះរាជាណាចក្រកម្ពុជាមិនអាចរំលោភបានដាច់ខាតនៅក្នុងព្រំដែនរបស់ខ្លួនដែលមានកំណត់នៅក្នុងផែនទីខ្នាត1/1000សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របនឹងឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ព្រះរាជាណាចក្រកម្ពុជាត្រូវលុបចោលដូច្នេះសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋរវាងកម្ពុជាវៀតណាមដែលបានប្រើប្រាស់ផែនទីខ្នាត1/50,000ដែលផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញត្រូវចាត់ទុកជាមុខៈទាំងស្រុងស្របតាមស្មារតីមាត្រាទី150ថ្មីកថាខណ្ឌទី2នៃរដ្ឋធម្មនុញ្ញដែលបានចែងថាច្បាប់និងសេចក្តីសម្រេចទាំងឡាយនៃស្ថាប័ននានារបស់រដ្ឋត្រូវស្របទៅនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតរឿងរ៉ាវកោះត្រល់ដែលមាន